ពីចចូលដល់រោងណែរោងឃើញណាបងប្អូនណាបាទឮតែឆ្នាំរោងម្នាក់ម្នាក់សឹងលួសព្រលឹងហើយនេះបានឆ្នាំរោងលួសព្រលឹងហើយបើអ្នកកើតឆ្នាំរោងឆុងរហូតហើយឆុងមិនទៅឆុងឥឡូវទេណាអ្នកកើតឆ្នាំផ្សេងផ្សេងគេឆុងមួយឆ្នាំគេឆុង2ឆ្នាំគេអស់ហើយហើយឯងអ្នកកើតឆ្នាំរោងជាប់ពៀនពៀនខាងអីឆុងម្ដង4ឆ្នាំអញ្ចឹងអ្នកកើតឆ្នាំរោងទាំងអស់ហ្នឹងក្រ4ឆ្នាំឯងម្នាក់ម្នាក់នោះបាទរាប់ទៅពី2025ថយក្រោយនោះ25 24 23 22កាលពី2022គ្រាន់តែឲ្យចាំ2023ទៅគីឡូវាមានដល់23ថាអើ2024គីឡូវាមានដល់2024នេះអើ2025ទៅចាំមានឥឡូវ2025ឃើញមានទៀតហេតុអីបើរាសីធ្លាក់រហូតហ្នឹងអ្នកកើតឆ្នាំរោងហ្នឹងបងប្អូនហើយចឹងឥឡូវនេះរាសីអ្នកកើតឆ្នាំរោងលែងធ្លាក់ហើយស្គាល់ពេលឡើងគេម្ដងហើយចឹងអ្នកកើតឆ្នាំរោង comment លេខសំណាងគឺលេខ500គឺលេខ859បាទអ្នកកើតឆ្នាំរោង comment លេខសំណាងលេខ859ពណ៌សំណាងគឺពណ៌បៃតងអ្នកកើតឆ្នាំរោង comment លេខសំណាងលេខ859ពណ៌សំណាងពណ៌បៃតងអ្នកកើតឆ្នាំរោង comment លេខសំណាង859ពណ៌សំណាងពណ៌បៃតងបងប្អូនអ្នកកើតឆ្នាំរោងមួយជីវិតកើតមកគឺសិតតែទេវតាមកចាប់ជាតិទាំងអស់អាណាក៏ដោយអ្នកណាក៏ដោយឲ្យតែកើតឆ្នាំរោងបងប្អូនគឺសុទ្ធតែជាទេវតាមកចាប់ជាតិមកបដិសន្ធិព្រោះអ្នកកើតឆ្នាំរោងកើតមកគឺកើតដើម្បីជួយគេកើតដើម្បីគិតពីគេកើតដើម្បីលះបង់ពីគេកើតដើម្បីស្រឡាញ់ស្រឡាញ់អ្នកជុំវិញខ្លួនជួយអ្នកជុំវិញខ្លួនអញ្ចឹងមកពូតបើសិនជាមានកូនឆ្នាំរោងមួយកូននឹងរកស៊ីមានបានជួយជ្រោមជ្រែងមកពូជឲ្យមានប៉ុន្តែបើអ្នកកើតឆ្នាំរោងនឹងក្រគ្មានអាណាគេជួយគ្មានអាណាគេមកគិតគូរទេព្រោះអ្នកកើតឆ្នាំរោងมันអាចទទួលបានសំណាងរកស៊ីមានដោយសារកម្លាំងញើសឈាមអ្នកដទៃទេអ្នកកើតឆ្នាំរោងគឺត្រូវតែមានត្រូវតែបានគឺដោយខ្លួនឯងហើយបានជួយចែករំលែកទៅកាន់អ្នកដទៃទៀតប៉ុន្តែសួរថាតើអ្នកកើតឆ្នាំរោងហ្នឹងធ្វើបុណ្យធ្វើទានជួយយកអាសាអ្នកដទៃហ្នឹងបានផលប្រយោជន៍ត្រឡប់មកវិញដែរឬទេកុំសង្ឃឹមមកជួយគេស្រឡាញ់គេលះបង់ដើម្បីគេចុងក្រោយគេនិយាយដើរគេលៀបពណ៌គេចំណែនចឹងជីវិតអ្នកកើតឆ្នាំរោងបងប្អូនកូនក្មួយមួយឆាកជីវិតគឺមិនដែលបានអាណាលើកទឹកចិត្តមិនដែលបានអាណាស្រឡាញ់មិនដែលបានអាណាយល់ចិត្តមិនដែលបានអ្នកណាមួយគេគិតពីយើងទេចង់ឯងងាប់ងាប់ទេចង់ឯងមិនមិនទេអញមិនខ្វល់ប៉ុន្តែបើគេវិញអ្នកកើតឆ្នាំរោងដេកមនុស្សបក់មិនលហើយទេជួយគេអាណិតគេស្រឡាញ់គេខ្លាចគេងាប់ខ្លាចគេលំបាកខ្លាចគេវេទនាអីជីវិតឯជីវិតអ្នកកើតឆ្នាំរោងហេតុអីបានអញ្ចឹងខ្ញុំមិនចង់ធ្វើទេប៉ុន្តែខ្ញុំត្រូវតែធ្វើអ្នកកើតឆ្នាំរោងលះបង់បងប្អូនមួយជីវិតទៅជួយតែគេទេមិនដែលបានជួយខ្លួនឯងទេពេលខ្លះសុខចិត្តអត់ស៊ីខ្លួនឯងឲ្យតែបានជួយបងប្អូនឲ្យតែបានជួយកូនក្មួយឲ្យតែបានជួយមិត្តភ័ក្តិប៉ុន្តែមិត្តភ័ក្តិអាបងប្អូនអាកូនអាក្មួយនឹងក្បត់អ្នកកើតឆ្នាំរោងរហូតមិនដែលខ្វល់មិនដែលជួយអ្នកកើតឆ្នាំរោងនឹងសូម្បីតែបន្តិចអញ្ចឹងអ្នកកើតឆ្នាំរោងវាអញ្ចឹងវាអញ្ចឹងហើយវានៅបន្តតែអញ្ចឹងគ្មានប្រយោជន៍ទេបាទចឹងអ្នកកើតឆ្នាំរោងចាប់ពីថ្ងៃហ្នឹងទៅដំបូងភ្ញាក់ខ្លួនហើយភ្ញាក់ខ្លួនសាននេះភ្ញាក់ជារៀងរហូតទៅកុំភ្ញាក់បានតែមួយផ្លែតពេលយើងលំបាកពេលយើងវេទនាគ្មានអាណាជួយយើងទេបាទឥឡូវនេះយើងរាសីយើងចាប់ផ្ដើមឡើងមកវិញអញ្ចឹងអ្នកកើតឆ្នាំរោងនៅក្នុងឱកាសប្រជុំបិណ្ឌនេះយើងរាសីឡើងហើយយើងកាក់កបហើយយើងជោគជ័យហើយយើងរីកចម្រើនហើយចឹងចាប់ពីថ្ងៃហ្នឹងទៅលៀបកជោលជ័យកជោលស្អីស្អីកជោលដុល្លារកជោលស្អីកជោលដែរលុយកជោលដែរប៉ុន្តែរឿងអាក្រក់អាក្រក់ក៏វាចូលដែរប៉ុន្តែវាចូលតិចអញ្ចឹងយើងព្យាយាមដេញវាចេញទៅអញ្ចឹងអ្នកដែលកើតឆ្នាំរោងលោកអ្នកទាំងឡាយទាំងពួងអ្នកដែលមិនទាន់បានកាត់ឆុងចេញលោកអ្នកដែលមិនទាន់បានកាត់ឆុងចេញបញ្ញាប់កាត់ឆុងចេញជាបន្ទាន់បើមិនកាត់ឆុងចេញទេរាសីឡើងយ៉ាងម៉េចក៏ដោយក៏មិនអាចចូលរួចដែរប៉ុន្តែបើយើងបានកាត់ឆុងចេញអ្នកកើតឆ្នាំរោងនឹងផ្ទុះលៀបនឹងផ្ទុះសំណាងនឹងហេងនឹងកាក់កបអញ្ចឹងអ្នកកើតឆ្នាំរោងឥឡូវរាសីឡើងហើយចឹងកាត់ឆុងចេញទៅណាកាត់ឲ្យហើយលៀបចូលហើយអ្នកកើតឆ្នាំរោងតាមពិតទៅបងប្អូនចូលបន្តកន្ទុយគ្នាលៀបជ័យហ្នឹងចូលបន្តកន្ទុយគ្នាហេងហ្នឹងប៉ុន្តែយកមិនបានលៀបហ្នឹងយកមិនបានហេតុអីឆ្ងល់អីមិនចឹងមកពីឆុងចឹងកាត់ឆុងចេញទៅគឺហេងហើយគឺកាក់កបហើយគឺរីកចម្រើនហើយចឹងអ្នកកើតឆ្នាំរោងរាសីឡើងនៅពេលភ្ជុំបិណ្ឌនេះចឹងចាប់ពីភ្ជុំបិណ្ឌនេះរោងឡើងហើយឡើងក្រើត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 ហើយចឹងជោគជ័យរីកចម្រើនណាកុំមួងកុំមងសៅកុំប្របាក់កុំកើតទុកហើយអ្នកដែលកើតនៅឆ្នាំរោងទាំងឡាយទាំងពួងឈប់ល្មមជួយអ្នកដទៃទៅគិតពីខ្លួនឯងឲ្យច្រើនច្រើនទៅហើយនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌដាក់បិណ្ឌនេះបងប្អូនកូនក្មួយជាទីស្រឡាញ់បងប្អូនកូនក្មួយជាទីស្នេហាខ្ញុំលោកគ្រូមហាជុំខ្ញុំមានខ្សែដៃពិសេសដើម្បីឲ្យបងប្អូនកូនក្មួយយកទៅពាក់ដើម្បីឲ្យរាសីឡើងដើម្បីឲ្យភ្ជុំហ្នឹងរាសីឡើងរកស៊ីមានបានមានលុយហោហៀចាយវាយធ្វើបុណ្យចង់ឲ្យភ្ជុំហ្នឹងទៅផ្ទះមានសុវត្ថិភាពណាកុំបីមានបញ្ហាចឹងឱកាសភ្ជុំបិណ្ឌនេះខ្ញុំមានយន្តស័ក្តិសិទ្ធិនេះដើម្បីថែមជូនលោកអ្នកបើសិនជាលោកអ្នកបានជាវនៅខ្សែដៃនេះ ចឹងខ្សែដៃនេះគឺជាខ្សែដៃត្បូងធម្មជាតិខ្សែដៃ VIP លោកអ្នកយកទៅពាក់ពាក់ហើយលោកអ្នកនឹងមានលៀបសំណាងនិងរាសីឡើងនិងកាក់កបហើយជាវខ្សែដៃនេះមួយខ្សែខ្ញុំថែមនៅយ័ន្តនេះពីរសន្លឹកយ័ន្តស័ក្តិសិទ្ធយ័ន្តស្រូបលុយចឹងយ័ន្តស័ក្តិសិទ្ធយ័ន្តស្រូបលុយយកទៅប្រើមានលៀបមានសំណាងចឹងខ្ញុំមាន20ខ្សែខ្សែដៃនេះមានយ័ន្តពីរសន្លឹកមានខ្សែដៃមួយខ្សែតម្លៃ120,000ឬ30ដុល្លារចឹងបងប្អូនចង់បានអាចជាវយកទៅពាក់បានដើម្បីឲ្យហេងនៅក្នុងឱកាសជុំបិណ្ឌនេះមានតែមួយភ័យខ្សែទេចឹងបងប្អូនណាចង់បានក៏ជាវទៅបើមិនចង់បានទេក៏ឲ្យទៅលោកអ្នក comment នៅលេខសំណាងអ្នកកើតឆ្នាំរោងលេខ859ពណ៌សំណាងពណ៌បៃតងលេខសំណាងអ្នកកើតឆ្នាំរោងលេខ859ពណ៌សំណាងពណ៌បៃតងបងប្អូនគូក្មួយណាបាទសូមម្ដងទៀតអ្នកកើតឆ្នាំរោងលេខសំណាងលេខ859ពណ៌សំណាងពណ៌បៃតងរាសីរបស់លោកអ្នកឡើងខ្លាំងនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះមិនភ្ជុំបិណ្ឌខាងមុខទេភ្ជុំបិណ្ឌនេះបងប្អូនណាបាទអញ្ចឹងជូនពរអ្នកកើតឆ្នាំរោងទាំងអស់សូមឲ្យជោគជ័យសូមឲ្យរីកចម្រើនសូមឲ្យកាក់កបសូមឲ្យប្រាថ្នាកិច្ចការអ្វីបានជោគជ័យរីកចម្រើនទាំងអស់គ្នា។